Intercare ដែលជាមជ្ឈមណ្ឌលថែទាំសុខភាពឈានមុខគេមួយបានចាប់ផ្ដើមមជ្ឈមណ្ឌលពិនិត្យទៅលើបញ្ហាសុខភាពសម្រាប់ទឹកតការថ្មីរបស់ខ្លួនលោក Jason Harrison នាយកគ្រប់គ្រងទូតនៃ Intercare នៅក្នុងសេចក្តីប្រកាសព័ត៌មានដែលបានចេញផ្សាយនៅថ្ងៃ19កក្កដាកន្លងទៅបានលើកឡើងថាមជ្ឈមណ្ឌលពិនិត្យសុខភាពសម្រាប់ទឹកតការនិងផ្ដល់សេវាសុខភាពជាច្រើនដើម្បីធានាឲ្យបាននៅដំណើរការសុខភាពសម្រាប់ប្រទេសគោលដៅរបស់ពួកគេជាការចាប់ផ្ដើមមជ្ឈមណ្ឌលនេះក៏នៅផ្ដល់សេវាដើម្បីបំពេញដំណើរការពិនិត្យសុខភាពសម្រាប់អ្នកធ្វើដំណើរទៅប្រទេសអូស្ត្រាលីសូមបញ្ជាក់ដែរថាទឹកតការសម្រាប់ប្រទេសអូស្ត្រាលីទាំងអស់តម្រូវឲ្យបំពេញតាមដំណើរការហើយការពិនិត្យសុខភាពដែលត្រូវការនិងដំណើរការអាស្រ័យទៅលើកត្តាផ្សេងៗទៅតាមប្រភេទទឹកតការដែលពួកគេកំពុងស្នើសុំរយៈពេលនៃការស្នាក់នៅបំណងនៃដំណើរទស្សនកិច្ចរបស់ពួកគេប្រទេសដែលពួកគេកំពុងដាក់ពាក្យនិងកាលៈទេសៈពិសេសណាមួយលើពីនេះទៀតបេក្ខជនដែលមានប្រវត្តិជំងឺសំខាន់ៗអាចមានដំណើរការបន្ថែម Intercare គ្រោងនឹងពង្រីកសេវាពិនិត្យសុខភាពទឹកតការរបស់ខ្លួនទៅកាន់ប្រទេសផ្សេងទៀតរួមទាំងសហរដ្ឋអាមេរិកកាណាដា នូវែលសេឡង់និងប្រទេសមួយចំនួនជាមួយនឹងការបើកដំណើរការនាយកដ្ឋានថ្មីនេះ Intercare មានគោលបំណងផ្តល់ជូនអ្នកដំណើរនូវភាពងាយស្រួលនិងប្រសិទ្ធភាពក្នុងការចូលទៅកាន់សេវាសុខភាពដែលពួកគេត្រូវការដើម្បីបំពេញតាមតម្រូវការសម្រាប់ទឹកតការរបស់ពួកគេផងដែរ។